ok ông bánh mánh nè bán sợ xa rồi mà hai ông pí cá liên từ can kê hạ tầm bò môi chùm nuồn ok ấy lên ní dương chập đá sợ xa mê riêng dương bần to tới tiệt bần to mà tiết dương là sợ xa ông pí absolute cho mùa năng relative ok chấm pú chấm nạch ní cứ dương sợ xa ông pí linh piประเภทnày ấy lên ní ụ tiêu ho thả nhóm mình phaទាំងអស់នេះអូខេនេះមានវាមួយ folder man folder man គឺជា folder ដែលធំជាងគេបង្អស់អូខេបន្តមកទៀតនៅក្នុង folder man គឺមាន file 2គឺមាន index.html faculty.html មាន folder image មាន folder people អូខេនៅក្នុង folder image គឺមាន file header.jpg student.jpg laboratory.jpg ហើយចំពោះនៅក្នុង folder people គឺមាន file Adam Body និង Chat អូខេនេះគឺជា file web អូខេនៅក្នុងករណីនេះ file របស់ខ្ញុំអាចជា file link អូខេ file link នេះគឺមានឈ្មោះថា file Adam អូខេហើយបន្ទាប់មកទៀតខ្ញុំចង់ link នេះខ្ញុំចង់ link file នេះនៅ file link ណាចង់ link ទៅកាន់ file Chatអូខេនេះដែលមានប្រូបកាយគឺចង់ link ទៅកាន់ file Chat នៅក្នុងករណីនេះប្រសិនបើយើងប្រើ absolute link គឺយើងចូលមកកាន់ main បន្តមកទៀតគឺយើងចូលទៅកាន់ people បន្តមកទៀតគឺយើងចូលទៅកាន់ file Chat អូខេនេះអ្នកមើលមើលគឺ a free main បន្តមកចូលក្នុង feed of people ដល់បានចូល file Chat ប៉ុន្តែចំពោះប្រសិនបើអ្នកប្រើ relative វិញគឺអ្នកគ្រាន់តែដាក់ឈ្មោះ file link ទៅកាន់គឺជាការស្រេចយើងដាក់ឈ្មោះ link ដូច្នេះគឺដោយសារវាស្ថិតនៅក្នុង folder តែមួយអូខេនៅក្នុង folder តែមួយដូច្នេះគឺយើងគ្រាន់តែដាក់ឈ្មោះ file ជាការស្រេចអូខេឲ្យតែនៅចិត្តគ្នាចេះអ្នកមើលឃើញនៅចិត្តគ្នាចេះអញ្ចឹងមានន័យថាយើងដាក់តែឈ្មោះមកគឺជាការស្រេចនេះគឺជាការប្រើ relative អូខេចំពោះករណីមួយទៀតខ្ញុំស្ថិតនៅលើ file Adam ដែរ file link យើងគឺ file Adam ដែរប៉ុន្តែខ្ញុំបដូរទិសដៅនៃការ link វិញគឺខ្ញុំចង់ link ទៅកាន់ faculty អូខេនេះ faculty នៅក្នុងករណីនេះប្រសិនបើខ្ញុំប្រើ absolute គឺខ្ញុំចូល main បន្ទាប់ពីចូល main ហើយគឺខ្ញុំចូល faculty អូខេនេះគឺជា absolute អ្នកមើលគឺមាន brief main និង faculty គឺចូលមកកាន់ main ហើយចូលមកកាន់ faculty អូខេនៅក្នុងករណីនេះអូខេនៅក្នុងករណីដែលយើងប្រើ relative វិញគឺគ្រាន់តែយើងដាក់ថាចុច2មានថា Adam នេះវានឹង link ចេញទៅក្រៅ folder នេះវិញអូខេមានថាវាចាប់ដើមដំណើរការពី Adam បន្តមកទៀតចេញក្រៅ folder នេះបន្តមកចេះវិញអូខេនេះគឺជាដំណើរការរបស់វាយេអញ្ចឹងដើម្បីចេញ folder គឺយើងប្រើសញ្ញាចុច2/ជាមួយនឹង faculty.html អូខេហើយចំពោះប្រសិនបើយើងប្រើ absolute គឺយើងចូលមកពីលើប្រសិនបើយើងប្រើ relative គឺយើង link បាន file តែម្ដងអូខេនេះគឺជាភាពខុសគ្នានៅពីគ្នាខ្ញុំសូមបញ្ជាក់ម្ដងទៀតនៅក្នុងការប្រើ absolute គឺយើងចូលពីដើមរហូត link ទៅកាន់ file អូខេមានថាចូលពីដើមមកហើយរកឈ្មោះ file របស់យើងប៉ុន្តែចំពោះការប្រើ relative វិញគឺយើងដំណើរការរបស់យើងគឺចេញពី file ទៅវិញចេញពី file ហើយយើងរកតែ file មួយណាយើងចង់ link ទៅកាន់អូខេ file យើង link ទៅកាន់ link ទៅកាន់ absolute ចូលមកពីលើវិញអូខេហើយរកទៅរក file ចំពោះ relative គឺចេញពី file ដែលយើង link ទៅរកកាន់វិញតើ file មួយណាអូខេចេញក្រៅ folder ចូលក្នុង folder គឺគេនៅគ្នាទេអូខេនេះជាភាពខុសគ្នាឥឡូវនេះដើម្បីកុំឲ្យមានចម្ងល់ច្រើនយើងចាប់ដើមធ្វើការអនុវត្តតែម្ដងអូខេឥឡូវនេះខ្ញុំសូម minimize ទុកសិនអូខេឥឡូវនេះខ្ញុំមាន folder មួយឈ្មោះថា website អូខេនៅក្នុងនោះគឺជា structure អ្វីដែលយើងអំបញ្ញមើលអំបញ្ញមិញអូខេគឺមានទី1មាន folder main ក្នុង folder main គឺមាន folder image មាន people faculty.html និង index ហើយនៅក្នុង people គឺមានដូចជា Adam Body ជាមួយនឹង Chat មិញគឺជារូប structure ដែលយើងបានមើលអានេះគឺជារូបពិតអូខេនេះមួយនេះគឺជារូបពិតរបស់យើង
ok គឺយើងអត់ធ្វើអូខេឥឡូវនេះគឺយើងស្ថិតនៅលើ folder Adam ដែរបន្ទាប់មកយើង link ទៅកាន់ folder charge អូខេអ្នកបាក់មើល folder charge គឺមានពាក្យថា charge តទេអូខេនៅក្នុងនេះគឺមានពាក្យថា charge តទេអូខេឥឡូវនេះខ្ញុំចាប់ដើមធ្វើការ link ទៅកាន់ folder charge អូខេអូខេដើម្បីធ្វើការ link គឺទី1ខ្ញុំដាក់ថា free a បន្ទាប់មកទៀតគឺ free ខ្ញុំសូមធ្វើការ link របៀប relative មុនអូខេគឺដាក់ charge ដល់ html អូខេតោះបាត់វិញខ្ញុំដាក់ថាcharge ខ្ញុំដាក់ពងកញ្ចក់ដាក់ថា relative អូខេ relative ខ្ញុំសូមបិទពងកញ្ចក់វិញអូខេខ្ញុំសូមចុះបន្ទាប់មួយដើម្បីមានភាពងាយស្រួលក្នុងការមើលអូខេហើយមួយទៀតខ្ញុំធ្វើការ link ទៅកាន់charge ដូចគ្នាប៉ុន្តែខ្ញុំប្រើជាលក្ខណៈ absolute វិញអូខេ charge ដាក់ថា absolute អូខេ absolute អូខេខ្ញុំសូម /a វិញអូខេសូមចុះបន្ទាត់មួយដើម្បីងាយស្រួលក្នុងការមើលនៅក្នុងការធ្វើ absolute ដូចជាខ្ញុំបានបញ្យល់មិញហើយគឺយើងចាប់ផ្ដើមចូលពីលើមកដំបូងដូច្នេះនៅក្នុង folder charge គឺនៅក្នុងតារាយ C ដាក់ human and setting nida desktop website main people អូខេនៅត្រង់ចំណុចនេះគឺយើងគ្រាន់តែ copy address bar នេះមកអូខេសូម copy ហើយខ្ញុំ paste នៅក្នុងនេះអូខេបន្ទាប់មកទៀតគឺយើងចាប់ដើម slash អូខេហើយជាមួយឈ្មោះ file របស់យើងអូខេជាមួយ charge.html អូខេនៅត្រង់ slide ដែលខ្ញុំបញ្យល់គឺ folder ធំជាងគេគឺ main ប៉ុន្តែនៅពេលយើងអនុវត្តអ្វីដែលធំជាងគេគឺតារាយ C បន្ទាប់មកទៀតគឺដាក់ human and setting បន្ទាប់មកទៀតគឺវាចូលទៅកាន់ folder nida បន្ទាប់មកទៀតគឺវាចូលទៅកាន់ folder desktop ចូលទៅកាន់ folder website main people បន្ទាប់មកបានជា folder charge វាជាឆ្ងាយបន្តិចដោយសារយើងមាន folder តគ្នាច្រើនអូខេឥឡូវនេះខ្ញុំសូមធ្វើការ save អូខេខ្ញុំសូម minimize ទុកដើម្បី view file Adam របស់យើងអូខេនេះគឺជា file Adam របស់យើងអូខេនៅពេលនេះខ្ញុំសូមចុច relative មុនអូខេនេះវានឹងធ្វើការ link មក file charge អូខេ charge បន្ទាប់មកនេះខ្ញុំសូមចុច break ទៅវិញ break អូខេខ្ញុំសូមចុច absolute ម្ដងអូខេវានឹង link មកកាន់ file charge ដូចគ្នាអូខេប៉ុន្តែគ្រាន់តែការសរសេរគឺវាខុសគ្នាបន្តិចការប្រើ relative គឺមានលក្ខខ្លីហើយងាយស្រួលប៉ុន្តែការប្រើ absolute វិញគឺលក្ខណៈវែងឆ្ងាយគឺចូលតាំងពីដើមមកអូខេឥឡូវនេះយើងមើល file យើងគឺបាន view ជាមួយនឹង Microsoft Internet Explorer ឥឡូវនេះខ្ញុំចាប់ដើម view វាជាមួយ Firefox វិញតើមានលក្ខណៈខុសប្លែកគ្នាយ៉ាងម៉េចដែរអូខេឥឡូវនេះសូម open fan ជាមួយនឹង Firefox អូខេខ្ញុំសូមចុច relative មុនអូខេគឺវា link ទៅកាន់ file charge ដូចគ្នាខ្ញុំសូមចុច break មកវិញដើម្បីធ្វើការចុច absolute ម្ដងឥឡូវនេះខ្ញុំសូមធ្វើការចុច absolute តែម្ដងអូខេនៅពេលដែលខ្ញុំចុច absolute គឺវាមិនបានស្គាល់ទេចំពោះ Firefox អូខេនេះគឺមានថា Firefox doesn't know file open address because protocol C is not associated my program អូខេមានថាចំពោះយើងដាក់ត្រៃ C ចុច 2/ ហ្នឹងគឺវាមិនបានស្គាល់ទេជាទូទៅប្រសិនបើយើងចង់ប្រើ absolute នៅក្នុង Firefox គឺយើងត្រូវថែមពាក្យមួយទៀតគឺពាក្យថា file ចុច 2/ 3 ដងហើយចាំដាក់ត្រៃ C តាមក្រោយឥឡូវនេះខ្ញុំចាប់ដើមកែតែម្ដងអូខេខ្ញុំចុច open notepad ដើម្បីការកែ absolute វិញអូខេ file ចុច 2 បន្ទាប់មកទៀតគឺយើងត្រូវ /3 ដង 1 2 3 អូខេ 3 ដងបន្ទាប់មកទៀតខ្ញុំធ្វើការ save អូខេបន្ទាប់មកទៀតខ្ញុំចុចមកឥឡូវនេះខ្ញុំសូមធ្វើការ layout អូខេនេះយើងធ្វើជាមួយនឹង Internet Explorer ខ្ញុំចុច relative ស្គាល់ចំពោះខ្ញុំចុច absolute វិញគឺវាស្គាល់ដូចគ្នាអូខេឥឡូវខ្ញុំសូមបិទវិញដើម្បី view ជាមួយ Firefox ម្ដងអូខេឥ
ឥឡូវនេះខ្ញុំចុចត្រៃ C អូខេគឺស្គាល់គឺមានថាវា link ពីត្រៃ C ទៅដូចគ្នាឥឡូវនេះខ្ញុំចុច absolute តែម្ដងអូខេគឺវាស្គាល់ដូចគ្នាអូខេដូច្នេះនៅក្នុងការប្រើ link គឺខ្ញុំសូមឲ្យអ្នកដាក់ពាក្យ file ហើយបន្តចុចពី /3 បន្ទាប់មកចាំដាក់ត្រៃ C តាមក្រោយធ្វើដូច្នេះគ្រប់ browser គឺវាអាចស្គាល់បានរបៀប style absolute អូខេគឺវា link ពីត្រៃ C ទៅដូចគ្នាអូខេឥឡូវនេះខ្ញុំសូមបន្តទៅទៀតខ្ញុំសូមបិទចោលបន្តមកទៀតខ្ញុំធ្វើការ link ចេញទៅក្រៅ folder គឺ link ទៅកាន់ folder faculty ដែលក្នុង folder faculty មានពាក្យដូចជា faculty.html អូខេឥឡូវនេះគឺខ្ញុំចាប់ដើមចូល file Adam របស់យើងខ្ញុំចុចចូល folder people ដែលនៅ file Adam នេះអូខេឥឡូវនេះខ្ញុំចាប់ដើម open with អូខេដើម្បីចេញទៅក្រៅ folder គឺយើងត្រូវដាក់ចុច2 /1 អូខេបន្ទាប់មកទៀតគឺយើងដាក់ថាឈ្មោះ file យើងអូខេឥឡូវខ្ញុំសូមចុច back ឲ្យវិញកុំឲ្យច្រឡំឈ្មោះ file យើងគឺឈ្មោះថា faculty.html អូខេឥឡូវនេះខ្ញុំសូម copy តែម្ដងសូម copy បន្ទាប់មកខ្ញុំផាសនៅក្នុងនេះអូខេត្រង់នេះខ្ញុំដាក់ថា faculty វិញ faculty អូខេហើយនៅក្នុងត្រង់នេះគឺខ្ញុំសូមលុប folder មួយគឺយើងអត់បញ្ចូលក្នុង folder នេះទេគឺខ្ញុំសូមលុបនេះចោលគឺយើងគ្រាន់តែចូលក្នុង file main ជាការស្រេចបន្ទាប់មកទៀតខ្ញុំដាក់ថា faculty.html អូខេកន្លែងនេះខ្ញុំសូមដូរពាក្យវិញដាក់ថា faculty.html អូខេខ្ញុំសូមធ្វើការ save បន្ទាប់មកខ្ញុំខ្ញុំធ្វើការហើយខ្ញុំបើក file ដើមរបស់យើងអូខេនេះគឺ file ដើមរបស់យើងអូខេឥឡូវនេះខ្ញុំចាប់ដើមចុច relative មុនអូខេបន្ទាប់មកវា link ទៅកាន់ folder ថា faculty អូខេខ្ញុំសូមចុច back វិញបន្ទាប់មកទៀតខ្ញុំចុចសូមចុច absolute អូខេវានឹង link ទៅកាន់ folder main ដែលមាន folder មាន file ឈ្មោះថា faculty អូខេនេះជាការ link របស់វាយើងសាកបើកវាយកជាមួយ Firefox ម្ដងតើវាចេញដូចគ្នាអត់អូខេដំបូងសូមចុច relative មុនអូខេត្រូវបន្ទាប់មកទៀតសូមចុច absolute ម្ដងអូខេគឺត្រឹមត្រូវដូចគ្នាអូខេដូច្នេះនៅក្នុងការប្រើ absolute និង relative អ្នកអាចប្រើមួយណាក៏បានប៉ុន្តែ recommendation របស់ខ្ញុំសំណូមពររបស់ខ្ញុំសូមឲ្យអ្នកប្រើ relative ចំពោះនៅក្នុងការ link នៅក្នុងម៉ាស៊ីនរបស់យើងឬក៏គេហៅថា local host របស់យើងប៉ុន្តែចំពោះការ link ទៅកាន់ website ដទៃទៀតអ្នកអាចប្រើ absolute ក៏បានដែរអូខេនេះគឺជា recommendation